អ្នកចូលចិត្តក្តាមប្រៃឃើញវីដេអូនេះនឹងតែស្រក់ទឹកមាត់ហ្មងក្តាមប្រៃក្តាប់7ទាំងអស់គ្នាអូឆ្ងាញ់មែនតើតែនៅរៀងឆ្ងាយពីក្រុងតិចណាគឺនៅខាងខេត្តបន្ទាយមានជ័យនោះហើយគាត់លក់គឺរបៀបសាមញ្ញចឹងឯងនៅតាមតំបន់ស្រុកស្រែចំការណាហើយយើងទៅហ្នឹងដូចអ្នកដែលគាត់ត្រូវទៅហ្នឹងមានការទរៈអីហ្នឹងឬក៏ឆ្លងកាត់អីហ្នឹងគឺអាចទៅសាកបានហើយគាត់មានក្តាមលក្ខណៈក្តាមព្រោះឥឡូវហ្នឹងក៏ពងតែសបោហើយពេញសបោហើយក្តាមស្រែយើងហ្នឹងគឺមានទាំងស្ងោរទាំងត្រាំអីហ្នឹងឯងនេះទីតាំងរបស់គាត់ហ្នឹងដូច្នេះសម្រាប់អ្នកណាគេដែលគាត់ចូលចិត្តរបៀបម្ហូបបែបស្រុកស្រែបែបអញ្ចឹងណាគឺអាចមើលទេសភាពបដាយើងហូបម្ហូបបែបអញ្ចឹងបដាគឺត្រូវមែនតើសម្រាប់អ្នកដែលគាត់ចូលចិត្តម្ហូបបែបស្រុកស្រែចំការក្តាមស្រែយើងនឹងហើយកន្លែងគាត់ក៏មានបុកល្ហុងដែរដូចមុនហ្នឹងអ្នកទាំងគ្នាបានឃើញអញ្ចឹងគាត់មានបុកល្ហុងនេះគឺលក្ខណៈបុកល្ហុងបែបស្រុកស្រែណាខាងខេត្តបន្ទាយមានជ័យហើយបើនិយាយពីតម្លៃវិញដូចជាមាន8000មាន10000តាមមុខម្ហូបនីមួយផ្សេងពីគ្នាអញ្ចឹងឯងគ្រាន់តែទីតាំងអីគឺនៅឆ្ងាយតិចឯងនៅខាងខេត្តបន្ទាយមានជ័យបុកល្ហុងស្រុកស្រែកន្លែងនេះប្រហែលជាមានអ្នកស្គាល់ច្រើនដែលដឹងដោយសារតែខ្ញុំទៅតាមគេដែរទេអញ្ចឹងបានជ្រុលទៅក៏ឈៀងចូលសាកទៅអញ្ចឹងគាត់មានបុកពោតអីដែរអញ្ចឹងណារបៀបសាមញ្ញបែបអញ្ចឹងឯងហើយនេះអង្គុយយល់រឹងបដាខ្យល់ត្រជាក់ក្រោមដើមឈើអញ្ចឹងមកហើយបានហូបម្ហូបអញ្ចេះអីនិយាយពីត្រូវណាបើនិយាយទៅអានេះម្ហូបខ្លែមិនដែរដូចក្តាមមិញនឹងអីណាបើថាហូបជាមួយនឹងបាយអីអូត្រូវមែនតែនក្តាមប្រៃដែលគេយកទៅបុកជាមួយនឹងក្តាប់7ណាបងប្អូនគ្នាគាត់នឹងនិយាយគឺហោះស្រក់ទឹកមាត់ទៀតនេះជូហិលហ្នឹងហើយជាមួយនឹងបើសិនជាយើងចង់ហូបជាមួយអាក្តាមអីគេក្តាមស្ងោរមិញហ្នឹងជាមួយអំបិលម្រេចក៏បានដែរនិយាយទៅប៉ុន្តែខ្ញុំណែនាំអ្នកនរគ្នាញ៉ាំហើយអានេះក្តាម7ខ្ចីហ្នឹងអូយជូឆ្ងាញ់មែនតែនហ្មងចំមនុស្សនេះចូលចិត្តម្ហូបអញ្ចឹងណាខ្យងអីក៏មានដែរហ្នឹងហើយសាច់ក្រកអីផ្សេងម្ហូបសាមញ្ញហ្នឹងឯងអញ្ចឹងទីតាំងលម្អិតអីបន្ថែមចាំខ្ញុំដាក់នៅក្នុង comment ជូនចាអរគុណច្រើន